Boy Cambodia ឧបត្ថម្ភផ្ដាច់មុខដោយស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិប្រិមត្តទរទស្សនិកជនដូច្នេះជាបន្តសូមស្ដាប់នៅទឹកដមសំនៀងរបស់បេក្ខជនជាបន្តដូចតទៅជាបេះដូងស្មុគស្នេហ៍នេះមិនបញ្ចប់បាយគ្នានេះពេលនេះមិនមែនព្រោះអូនស្អប់តែព្រោះស្រឡាញ់គឺព្រោះស្រឡាញ់បើយើងខ្លាចជាអ្នកដទៃអ្វីអ្វីនឹងល្អរូបនេះចាគឺមានភាពលេចធ្លោមែនតើនៅក្នុងវគ្គដបាត់ថកន្លងមករហូតមកដល់វគ្គ live show នេះគឺចម្រើនសុភ័ក្រមិនធ្វើឲ្យទស្សនិកជនខកបំណងឡើយចាអរគុណច្រើនឥឡូវនេះសូមការយល់ឃើញពី coach កញ្ញាសូមអញ្ជើញចាអរគុណសូមទះដៃឲ្យសុភ័ក្រមួយចាអរគុណណាស់ចាសុភ័ក្រពិតជាពូកែប្រើប្រាស់នៅសំឡេងរបស់ខ្លួនមែនអឺចាប់ផ្ដើមរហូតដល់បញ្ចប់បទចម្រៀងបទនេះគឺតាំងពីកលុកកលាក់គឺសុភ័ក្រអត់មានបញ្ហាកាយអីអ្វីកើតឡើងទាំងអស់ហើយ smooth បទចម្រៀងបទនេះធ្វើឲ្យអ្នកស្ដាប់មានអារម្មណ៍ថារំភើបទៅតាមបទចម្រៀងដែលសុភ័ក្របានបកស្រាយពីវគ្គដំបូងរហូតមកដល់វគ្គបាត់ថលរហូតដល់វគ្គនេះរហូតដល់លោកនាងខ្ញុំនៅតែពេញចិត្តនៅសមត្ថភាពរបស់សុភ័ក្រជូនពរឲ្យបងអូនឆ្លងផុតនៅវគ្គ live show មួយនេះនិងបន្តទៅវគ្គក្រោយទៀតចា៎ចា៎អរគុណច្រើនឥឡូវនេះសូមការយល់ឃើញពីខូចសវណ្ណរាជចាស់សូមជើញមនុស្សស្មានថាសុភ័ក្របកស្រាយបទចម្រៀងមួយបទនេះបានយ៉ាងល្អបទចម្រៀងមួយដែលត្រូវបែងចែកអារម្មណ៍ដំបូងអារម្មណ៍មួយផ្សេងវគ្គមួយទៀតអារម្មណ៍មួយផ្សេងទៀតតែសុភ័ក្រធ្វើបានយ៉ាងល្អមែនទែនបាទហើយចេះប្រើស្ទីលថ្មីរបស់ខ្លួនឯងទៀតបងចង់ប្រាប់ថាបងធ្វើល្អខ្លាំងណាស់ក្នុងថ្ងៃនេះជូនពរឲ្យបងទទួលបានការគាំទ្រឲ្យបានច្រើនអរគុណចាអរគុណច្រើនចង់ដឹងថាខូចដែលជាគ្រូបង្វឹករបស់សុភ័ក្រផ្ទាល់ចាយល់ឃើញយ៉ាងណាដែរចាសូមអញ្ជើញខូចច្បាស់យរិតអរគុណអឺចង់សរសើរអូននៅចំពោះមុខតែម្ដងថាតាំងពីវគ្គ blind រហូតដល់ battle រហូតដល់ឥឡូវ live show គឺសុភ័ក្រធ្វើបានល្អរហូតឲ្យខ្ញុំជាខូចគឺប្រឹងជាមួយគាត់ប្រឹងនឹងប្រឹងបានថាមិនប្រឹងជាមួយនឹងភាពរស់ពួកខ្លាចថាកន្លែងកន្លែងទីទៀតអាចផ្លត់ស្នៀតកន្លែងណាមួយតែទីបំផុតគឺធ្វើបានសម្រេចដោយបំណងមែនសូមសរសើរបងអូនសុភ័ក្រតែងតែធ្វើឲ្យខ្ញុំមានសេចក្តីសង្ឃឹមនិងសប្បាយចិត្តជាមួយគាត់អឺទទួលបានការវ៉ូតឲ្យកាន់តែច្រើនពីទស្សនិកជនដើម្បីបន្តទៅកាន់វគ្គមួយទៀតអ
อาคุณจ้าอาคุณกลางที่คอยจบใจสุดแผ่นนะจ้าอาคุณกลางโดนอาคุณ